ហេសលឺឃើញដែរលោកបាទយ៉ាងម៉េចថ្ងៃនេះព្រះអង្គហៅយើងមកមានការអីយើងក៏មិនដឹងដែរដល់តែព្រះអង្គមកដល់ទីកន្លែងនេះបើយើងដឹងលោកអាម៉ាត់ឯងធ្វើដំណើរទៅជាមួយខ្ញុំត្រូវតែប្រឹងប្រែងអស់សមត្ថភាពអត់មានទៅដេកទៅស៊ីទេលឺហើយចេញនៅក្រុមមួយគ្នាតាព្រះអង្គយើងមកដល់ហ្នឹងហើយចាំតែព្រះអង្គមកដល់យើងនឹងដឹងហ៎ចូលជួបអាម៉ាត់ព្រះបាទព្រះអង្គម្ចាស់យើងមកដល់ហើយបងអត់មានអ្នកស្រែកអើយអូលោកអាម៉ាត់តាំងពីស្រែកហើយហ្នឹងឯងសូមក្រាបថ្វាយបង្គំព្រះអង្គសូមព្រះអង្គឈប់សិនឯងបញ្ញាប់ចូលទៅខាងក្នុងទៅចូលទៅឲ្យលែងមកអើយអត់ទេចូលទៅសិនទៅឲ្យអាចគាល់ព្រះអង្គសិនអើចាំទៅចាំឯងមកវិញអត់ទេចេញទៅទៅទៅព្រះអង្គហើយយ៉ាងម៉េចលោកអាម៉ាត់ពីអ្នកនេះក្រាបថ្វាយបង្គំព្រះអង្គអង្គុយចុះយើងខំប្រឹងបោគងបោឈ្មោះរោគអ្នកខ្លាំងពូកែអត់ទេព្រះអង្គឲ្យលោកអាម៉ាត់ក្រាបអង្គុយឲ្យចុះសិនដួលកាន់ដួលកាន់បបោផ្ទុះឡោះឲ្យព្រះអង្គឥឡូវនេះទើបបានអ្នកខាងបកែម្នាក់នេះមែនទេញ៉ាំមិនឲ្យឯងមិននិយាយទេឯងក៏មិននិយាយប្រាប់ព្រះអង្គមកក្រាបទូកណាសេះអូតាមពិតលោកគឺជាអ្នកខាងបកែមែនទេកណាសេះអូយព្រះអង្គមើលតែសាច់ក៏ដឹងដែរមើលតែសាច់ឈាមរបស់លោកហាក់បីដូចជារឹងមាំល្អណាស់មិនហ៊ានទទួលទេកណាសេះមីតក៏ធំពោះរបស់លោកក៏ធំនិយាយគ្រប់គ្នាធំធំទាំងអស់ព្រះអង្គហូបអាហារច្រើនណាស់មែនទេកណាសេះមួយពេលអស់ប៉ុន្មានពីងអស់តែ3ពីងទេកណាសេះល្អណាស់នេះទើបជាអ្នកខ្លាំងពូកែប្រចាំព្រិចនគររបស់យើងណាអូនពិតមែនហើយព្រះស្វាមីកណាសេះទូបង្គំចង់ក្រោកវិញបានទេកណាអត់ដៃគុណដៃគុណអីលោកអាម៉ាត់ឯងក្រោកចុះយើងមើលតែឯងហាក់បីដូចជាមានការលំបាកខ្លាំងណាស់ហើយក្រោកឡើងអរគុណដៃគុណអរគុណបងទូប្រាប់បង្គំសូមជម្រាបប្រកណ្ណាថាចេះលោក BIG នេះគឺជាអ្នកខ្លាំងអូប៉ុន្តែយើងយកមកចូលនគរយើងគឺយើងត្រូវចំណាយច្រើនណាចំណាយទី1យើងត្រូវមានអាហារសម្រាប់មនុស្ស3នាក់ឲ្យគាត់ហូបតែម្នាក់ឯងចំណែកបង្គុនគឺយើងប្រើបង្គុនដែកតែចូលបង្គុនថ្មប្រេះបង្គុន45ទៀតមិនថ្មីទេប៉ុណ្ណេះយើងអាចទទួលយកបានហើយទូប្រមង្គមសុំស្នើបន្ទប់មួយឲ្យលោកអាម៉ាត់ដេកតែម្នាក់ឯងព្រោះអីលោកអាម៉ាត់អាម៉ាត់ដេកចូលគេជួយឯងបានទេផែមកយប់ទៅទៅភ្លឺតែខ្ញុំទូបង្គុំអាចស្នាក់នៅជាមួយនឹងប្អូនខាងនោះបានព្រះអង្គហៅយើងខ្ញុំទាំងពីរអ្នកមកមានកើតដែរព្រះអង្គថ្ងៃនេះយើងមានសារមួយឲ្យអ្នកទាំងពីរយកទៅប្រគល់ឲ្យនគរស្លេកសិលាស្លេកសិលាតាស្លេកហ្នឹងហីហ្នឹងហើយព្រោះរាជសារនេះគឺអាចសង្គ្រោះមនុស្សបានមួយនគរណាអូចូលអ្នកទាំងពីរយកទៅប្រុងប្រយ័ត្នបំផុតធ្វើយ៉ាងណាក៏ដោយកុំឲ្យគេដឹងឲ្យសោះណាកណ្ដាសេះប
យ័ត្នប្រយ័ត្នទូមួយជំហានងាប់ក៏ទូបង្គំត្រូវតែនាំអីគេមិញព្រះយេសាព្រះយេសានេះទៅដល់នគរតាស្លេកដែរស្លេកសេឡាស្លេកសេឡាតាស្លេកចឹងទូប្រាប់បង្គំសុំលាហើយព្រះអង្គនឹងប្រពន្ធក្រោយល្អណាស់ទៅចុះឯងហាក់បីដូចជាលឺបន្តិចហើយលាហើយព្រះអង្គទៅចុះបាទសេចក្តីសុខណាការពារមែនទែនព្រះមហាសីជូន speaker វិញខ្ញុំកណាសុំផ្លាស់ផ្លាយបង្គំលាទៅចុះណាលោក IBG ខ្ញុំបងបងម្ចាស់តើយើងទៅកាឡាមន្ទុំយើងដែរយើងគូតែប្រកាន់គេប៉ុន្តែគេជាអ្នកមកថ្មីយើងមិនអាចប្រកាន់បានទេពិតមែនហើយព្រះអង្គម្ចាស់តាយើងចាប់ដើមមកតទៀតមានមិនដឹងច្បាប់ទម្លាប់ The Contraction General Manager Survive High Quality1 2 3 you and me e ដៃប៉េះអេញឹកស្ពឹកមុខធ្លាក់កលុកហើមកលៀនអ៊ីឡក់ជីចក់ខំដៃអឡៃក្លិនអូនអញអត់លីងព្យាយាមធ្វើការគង់ទៅបានលុយកិច្ចការបថុយគង់ទៅខកប្រានស្រឡាញ់គ្នាស្អិតបែកមុខមិនបានដោះទៅបានខ្លួនប្រានស្មានតែអញឲ្យជួបទៀតតើនឹងថាម៉េចស្ដាប់អត់បានទេម៉ាក់អញនិយាយស្ដាប់ប្រអញហ្នឹងអេអញតាំងមើលគ្នាអីនិយាយពីការងារយើងសពថ្ងៃដូចនេះចែទៅមុខឲ្យថយក្រោយអញឆ្ងល់ដឹងជាអព្រឹកបើឯងអត់ដឹងថាទៅមុខឬថយក្រោយហ្នឹងអញមិននិយាយប្រាប់ទេពួកវាល្ងងហើយនិយាយយ៉ាងណាក៏វាអត់ចាំដែរអឺហើយអាម៉េចខាន់ឯងយត្តមីមកអត់ចេះយកចិត្តគាត់ចុកហ្មងដល់ម្លឹងផងចារគាត់មកគឺដឹងតួនាទីអញទៅអត់ជឿថាគាត់ដល់ថ្នាក់ហ្នឹងទេអាហ៎ឃើញទេអញប្រាប់ឲ្យប្រយ័ត្នពួកអាថោកទៀតអាកពួចចោលមកជីវិតអាលាវថោកតាមបងបាទអាលេលើអាម៉ៃអាមោកដោយសារណាចុះដោយសារអាមេនោះមានឪឯងឪឯងអញប្រាប់ពួកឯងទំលៀមទម្លាប់ចិត្តអូនចតាក្រុមចោលរបស់យើងបាទពេលឃើញអញនោះពួកឯងទៅធ្វើម៉េចបាទនេះបាទភើយភើយដោយនេះបានស័កសមជាកូនចៅមហាចៅរបស់យើងអរគុណដែលមេជួយរំលឹកកុំអីភ្លេចទាំងអស់ថ្ងៃនេះអញចង់បង្ហាញពីយុទ្ធសិលនៃស្បែកគង់របស់យើងឲ្យពួកឯងឃើញមេពាក់យើងនឹងយកក្បាលទៅបោកជាមួយនឹងអំបែងហេកុំកុំកុំមេមេកុំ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 រួចហើយយើងយកអំបែងវាមកចាក់ក្នុងអូរបស់យើងអត់ទេគ្រោះថ្នាក់ណាមានគ្រោះថ្នាក់ណាកុំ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 ខ្លាចអត់ពួកខ្ញុំសង្ឃឹមអីកុំកុំកុំអញមានវិជ្ជាស្ដេចគង់មេខ្ញុំនឹងអាយុសង្ឃឹមលើមេហើយបើមេចឹងខ្ញុំសង្ឃឹមអីមេកុំមេមេកុំកុំខ្លាចខ្ញុំបាត់នឹងរស់ព្រះអង្គកុំរំរាប់រងជំនួសមេកុំកុំមេកុំមេតែអញគិតថាក្បាលពួកឯងរឹងជាងអញអានោះទៅខ្ញុំអត់ហ៊ានទេអានោះចាស់ជាងខ្ញុំអត់ហ៊ានទេចាស់តែក្បាលតែវាផុយមេផុយក្បាលខ្ញុំផុយពួកអាប៉ាភ្លើម៉ាត់ណាក៏រត់ដាច់ដើម្បីការពារអញបាទការពារអញសួរពួកឯងបាទឧទាហរណ៍ថាផ្លូវអញត្រូវដើរទៅខាងមុខបាទអញត្រូវទៅបាទប៉ុន្តែនៅខាងមុខវាមានចំការមីនបាទ
វែងប្រើវិធីបែបណាដើម្បីឲ្យអញទៅបានសម្រាប់ខ្ញុំបាទក្នុងនាមម៉ែផ្ដាល់កំណត់ខ្ញុំបាទមានវាសនាទៅចាស់ទៅចុងមកដល់ថ្ងៃនេះខ្ញុំដាច់ខាតសុខចិត្តដល់ជួនមានទៅងប់នាំដំណើរមីទៅកាន់ទីសុខតិភពចាំបើឯងងប់បាត់ឯណានាំគាត់ទៅហ៎ធ្វើឲ្យខ្ញុំអាលីវលេលើនេះម៉ាត់ណាក៏លេលើខ្ញុំសុខចិត្តលូនក្រាបលូនក្រាបទៅដោះមីនហើយនាំមីនដល់សុខភាពបាទពួកអាខើខួរក្បាលខ្វះចំណេះដឹងចំការមាននៅវិមុខហ៎បាទឯងបាច់ចាំបាច់ទៅចូលឲ្យខ្ទុះងាត់អីឯងមិនព្រមដើរវាងមកលើអត់ចូលយូរឯងប្រាប់អញចង់ដឹងឯងវាឆ្លាតអត់ឥឡូវសួរឯងមួយទៀតឧទាហរណ៍ថាអញឈឺធ្ងន់ត្រូវយកទៅពេទ្យសង្គ្រោះមិនទាន់ប៉ុន្តែនៅតាមផ្លូវនោះមានទន្លេមួយយ៉ាងធំបាទក្នុងទឹកទន្លេមានក្រពើបាទហើយក្រពើនោះគឺជាឪរបស់អញបាទតើឯងត្រូវធ្វើបែបណាខ្ញុំនឹងចោះទៅសម្លាប់ក្រពើកាច់កក្រពើឲ្យចូលមេតដល់ត្រើយបាទក្រពើនេះជាឪរបស់អញអេឪទៅតែខ្ញុំសុខចិត្តឲ្យស្ងាត់ក្រពើវិញព្រោះបើសិនជាបាត់បង់មេទៅវាស្នាខ្ញុំពីដាក់អាលាវគឺងប់មកអត់មានអ្នកណាដឹកនាំទៀតទេឯងចោះចិត្តសម្លាប់ក្រពើចោលហើយចោលអញមានបានថាក្រពើនឹងស៊ីអញឯណាក្រពើឲ្យអញតើចឹងក្បើនឹងអត់ស៊ីមេអត់ស៊ីទេអូបើអានេះគោះក្បាលបន្តិចបន្តិចវាចែខ្ញុំរៀនសូត្រពីមេនឹងវាធុងអត់បានជ្រៅជ្រះតែមានកណ្ដឹងមានផែនការអីឬក៏អីយ៉ាងម៉េចអីហ៎លុបសាក់ចោលអស់អនុគួរឲ្យខ្ញុំមិញហ្នឹងណាព្រោះឯងបើមានសិទ្ធសាក់សាក់រូបអញឬរូបឪអញនេះអត់មានមកសាក់រូបអញអញទេអូមេឯងក្បើទៅសាក់ម៉េចអើក្បើមានអំណាចមេអានោះវាថាសាក់ចឹងទៅស្រីស្រឡាញ់សាក់សាក់ប្រឡាញ់ស្រីអានោះគួរឲ្យខ្ញុំថ្ងៃនេះអញបានសិតដឹងថានគរក្រូចតាក់សិលាយកវត្ថុទឹកក៏ដូចជារបស់មានតម្លៃទៅឆ្លងកាត់តំបន់នេះទៅនគរមួយទៀតដូច្នេះពួកឯងត្រៀមកម្លាំងបាទបាទពួតវាដើម្បីស្ដាប់វាចោលដើម្បីយកវត្ថុទឹកនេះមកអញអត់ទៅបានទទួលមកជាម្ដុំតាណាទៀតអញតាចេះកាច់ស្ទើហ៎ស្ទើហ៎ស្ទើត្រូវលើនឹងហែងហែងតាស្ទើតអូឆ្លាតនាំនេះពួតឆាប់បាទលោកបាទហើយជាប្រមាណយោជទៀតបាត់ដល់នគរស្រីកាក់សាឡាអេហើយដល់ឡាលើកលៀន3ដងនេះតោះយើងទៅសម្រាប់ទៅមុខទៀតតោះបាទអូអូច្រឡប់ពេអោពេណែណែពួកអីនេះអញបានថាវាយនេះនំរបស់មួយយ៉ាងមានតម្លៃទៅនគរផ្សេងមួយទៀតបើឯងចង់មានជីវិតរស់នៅឲ្យរបស់នោះមកអញមកអញទុកជីវិតឲ្យឯងរស់នៅបើមិនចឹងទេណែអាក្មេងឡាត់ហើយនិយាយនេះឯងមានស្គាល់ឈ្មោះត្រឹមនៅស្វាយរៀងទេឯងថាវាតបូនអត់តាប៉ុតវាគឺជាមេរបស់អាចមេមិនមែនមេតែភ្លើងគាត់គឺជាឪមេយើងអូលោកចាស់ច្រឡំចឹងឯងស្គាល់អញហើយបើចង់សុខបើកផ្លូវអញទៅឯងក៏ដូចឆ្នេះដែរបើឯងចង់ឈឺខ្លួនចាប់ប្រគល់របស់ឲ្យយើងភ្លាមមកលោកម៉ាត់កុំខ្លាចចំណេះវាធ្វើបានទៅមុខទៀតតាចូលជួបសិនអីឡាប់បិទដៅនៅវាបាត់អីឡាប់អូឡៅហាមកមកលោកម៉ាត់ទៅសម្រាប់ប៉ណ្ណឹងសង្វាយតែម្នាក់ឯងបើយកឯងជិះរត់ដៅគេគេបាត់អីវាយមួយហ្នឹងអាប្រកាច់ហ
ល្អណាស់តអីដែរអត់ចេះសុំគេវិញណាអាមុកតាមចូលអរគុណអាយុយកអោចឡំអាភើចាអរេអញមកបាញ់មកឯនេះអញមកជុំនោះទៅវិញតាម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 ទៅពួកអាចោលសាច់គូហើយខ្លាំងហើយទម្លាក់ដៃនេះចុះវាយដៃទៅទេជាមួយអញកំផ្លាច់លោកបាត់ចាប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 ់កបោទៅអាវអ่ะដល់អាវវិញអូយអូអត់អត់អាចង្រៃអូយហើយចង់សុកជាផ្លូវអញមិនចង់ជាចង់ឈឺសាច់អូយងាយក្រោយក៏លឺថាយើងងប់ហើយឯងបាច់យើងធ្វើអីទៀតលឺតែឈ្មោះពាក់មីកូនត្រឹមជួយរឿងធ្វើជឿលុយអូយមកលោកម៉ាត់ឯងកុំជាប់ដល់វាយវាអីអម៉ៃបើយកស្កាត់ជ្រាបរត់ចាក់អស់លេងបាក់ប្រកាសខ្ញុំគិតថាលែងធ្វើចៅហើយធ្វើចៅនេះយករបស់គេបានវាក្រន់ទៅពេលគេតន់ក្បៃកប់ងប់ចង់រស់អញ្ចឹងទៅវត្តអូទូសាមអីសួយមកអី
ហើយជាយកមែនទេអើយមែនទេពួកអញឃើញយកណាឡើយនេះឥឡូវអញចង់ចាប់យកដុតស៊ីដែរយកមែនមែនទេឆ្វាតអាកាកាកាអីស្វាយឬស្វាយស្រ័យយកមែនអត់ទេបងស្វាតែអញឮច្បាស់ថាអញថាជិះនេះមើលអញថាបើហាយកអីមែនឬស្វាយយកច្បាស់មែនទេបងស្ដាប់ច្រឡំមើលស្វាយហើយហើយនេះក៏អញអត់ទេអីស្រ័យយកអីស្វាយក៏អាយកអីខ្ញុំសបាត់បាត់ឲ្យផ្ទះបាច់ហ្មងមិញអត់បានស្រែកយកទេហេឥឡូវបើស្វាស្រែកធ្វើស្វាមើលអេលោកគ្រូអូវាស្វាដែរតែមិញទៅសុខតែស៊ីមិញឯងថាចង់ស៊ីតម្រៃស៊ីអីមិញនោះនឹងនិយាយលេងគេលេងលខោតលើចាំថាមកមួយស៊ីមួយបើស៊ីស៊ីពីរមែនអត់ទេលខោតលើណោបងស្វាតើហេបែរឥឡូវសោះឲ្យថាមកមួយស៊ីមួយមកពីរស៊ីពីរមិញហេស្វាទៅស្វាទេវាស្វាទេធ្វើបាបវាតោះបន្តទៅមុខទៀតចាប់ដល់នគរស្រេចកាឡាអើយព្រះស្វាមីខ្ញុំម្ចាស់ព្រួយបតីណាក្រាបទូលព្រោះបត្រីរបស់យើងមានប្រឈួនដូចជាយូរឆ្នាំហើយមិនជាសោះអញ្ចឹងក្រាបទូលអគ្គមហេសីអូនព្រះពរនៅក្នុងនគរកតសិលាស្លេករបស់យើងស្លេកកតសិលាព្រះអង្គអើណាមុនក៏បានដែរបងលប់អស់ហើយជំងឺរាតត្បាតសំបីតប៉ែតក្នុងបរមរាជវាំងព្យាបាលក៏មិនជាដែរព្រះស្វាមីមើលចុះបត្រីយើងស្រស់ស្អាតណាស់ហេតុអីក៏មានជំងឺជាប់ខ្លួនយ៉ាងនេះខ្ញុំមិនចាស់មិនដឹងថាប្រសូតបុត្រមកវេទនាឈឺរាប់ឆ្នាំជាងខ្ញុំមិនចាស់មិនឲ្យមានបត្រីទេក្រាតូលធ្វើម៉េចបត្រីរបស់យើងប្រសូតមកហើយឥឡូវប៉ះពាល់នឹងជំងឺរាតត្បាតទៀតឥឡូវយើងគិតយ៉ាងម៉េចព្រះអង្គមិនចាស់ព្រួយបារម្ភណានេះនគរស្លេកកតសិលាអូត្រូវហើយត្រូវហើយមានការអីហ្នឹងស្រាប់តែខ្វាយបង្គំព្រះអង្គអើល្អហើយមានការអីទូប្រាប់បង្គំបានទទួលបរិយាសាពីនគរទូប្រាប់បង្គំឲ្យមករនគរស្លេកកតយសិលាអូនឹងហើយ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 នេះមិនកតយសិលាទេស្អីគេកតស្លេកកតសិលាកតអញ្ចឹងកតយកតសិលាតយសូមព្រះអង្គទទួលបរិយាសាពីនគរយើងខ្ញុំណាព្រះអង្គអើអេអេអេអានឲ្យយើងតែម្ដងទៅអានសាំងតែម្ដងទៅសាសរិបកស៊ូទៀតជាបឋមអីសូមគោរពព្រះសារាធិរៈគ្រប់ព្រះអង្គអឺភឿចិត្តជំនុំចិត្តទាំងអស់ឲ្យបានជ្រាបថាអឺជំងឺខ្លុងគឺអាចព្យាបាលជា 100% ជំងឺខ្លុងព្យាបាលដោយឥតគិតថ្លៃអឺបើសិនបងប្អូនមានបញ្ហាជំងឺខ្លុងស្រាលបងប្អូនអាចទទួលសេវាព្យាបាលចាប់ពី6ខែចុះលើកឆ្នាំទី6ខែចុះបើធ្ងន់គឺចាប់ពី6ខែឡើងរស់សេវាព្យាបាលទាំងអស់គឺមិនអស់ថវិកាទេហើយជំងឺខ្លុងគឺជាជំងឺឆ្លងប៉ុន្តែមិនដំណល់ពូទេហើយបើសិនបងប្អូនចង់ដឹងច្បាស់សូមបងប្អូនទៅសួរនៅតាមមន្ទីរពេទ្យមណ្ឌលសុខភាពចិត្តផ្ទះលោកអ្នកឬក៏មកមណ្ឌលគិនឃ្លាំងចាដើម្បីទទួលសេវាកម្មខ្ញុំសួរឲ្យអត់កថ្លៃហើយចុះបត្រីរបស់ខ្ញុំនឹងកើតជំងឺអីដែរតាមពេទ្យប្រាប់មកមកធ្វើតេស្តសាមញ្ញនោះគឺជំងឺខ្លុងអូយបត្រីសូមធ្វើបារម្ភអីសូមទទួលសេវាព្យាបាល
នៅគៀងក្លាំងដែលអត់កត្រៃហើយជា 100% ទៅប្រកុំលៀបអង្គទៅហើយប្រងអើយតែចាស់តែចាស់អស់គុណវិជាព្រះយសាសូមប្រអងទូផ្លាប់ជំនរាដើម្បីឲ្យដឹងអំពីការព្យាបាលនឹងជំងឺគ្រោះនឹងអរគុណហើយណាបាទទាំងពីរអ្នកសូមប្រាថ្នាបង្គំលាអរគុណព្រះស្វាមីអ្នកភីលៀងទាំងអស់គ្នាយើងប្រកាសនៅក្នុងដែលភូមិឥឡូវអកេម៉ាស័យចាប់ពីថ្ងៃនេះទៅយើងប្រកាសណាជូនអាណាបជានារីរបស់យើងទូទាំងនគរនឹងអាដែលកើតជំងឺគ្រុំទាំងប្រមាណឲ្យទៅព្យាបាលដូចជាគៀនក្លៀងណែមន្ទីរពេទ្យនៅចិត្តផ្ទះអស់លោកអ្នកដោយមិនបង់សេវាបង់ថ្លៃឡើយណាតែប៉ុណ្ណេះនគរយើងមានសង្ឃឹមហើយណាបុត្រីតោះមិនអីទេណាបាទលា